ស្លារិទ្ធនីបានប្រាប់វិទ្យុបារាំងអន្តរជាតិបន្ទាប់ពីការប្រជុំថាដំបងស្លាក្រុងបានសុំឲ្យលោកមុំសណងដូពន្យាពេលធ្វើបាតកម្មក្នុងហេតុផលថាបន្ទាប់ពីមានបាតកម្មដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់នៅរបួសកាលពីថ្ងៃទី2និងថ្ងៃទី3មករាកន្លងមកស្ថានភាពនៅក្នុងទីក្រុងភ្នំពេញគឺមានភាពផុយស្រួយជាខ្លាំង ដូច្នេះដើម្បីទប់ស្កាត់ភាពចលាចលដែលអាចកើតមានជាយថាហេតុស្លារិទ្ធនីមិនអាចផ្ដល់ការអនុញ្ញាតឲ្យមានបាតកម្មជាថ្មីទាំងការជួបជុំឬការហែកក្បួនឡើយលោកលងលីម៉ង់បានបន្តថាប្រសិនបើមានបាតកម្មដោយមិនមានការអនុញ្ញាតពីស្លារិទ្ធនីនោះអ្នកដឹកនាំបាតកម្មនឹងត្រូវទទួលខុសត្រូវចំពោះហេតុការណ៍ដែលបានកើតឡើងលោកថាសមត្ថកិច្ចក៏នឹងចាត់វិធានការចំពោះបាតកម្មនោះផងដែរ ចំណែកលោកមុំសណងដោបានប្រកាសដោយបញ្ជាក់ចំហរយ៉ាងច្បាស់ច្បាស់តាមសន្និសីទសារព័ត៌មានកាលពីព្រឹកថ្ងៃសុក្រនៅស្នាក់ការវិទ្យុសម្បុកឃុំដែរថាបាតកម្មទៀមទាពង្រីកការផ្សព្វផ្សាយវិទ្យុឲ្យទូលំទូលាយនៅទូទាំងប្រទេសនិងការសុំបង្កើតប៉ុស្តិ៍ទូរទស្សន៍និងការមានឡើងបើទោះណាជាអាជ្ញាធរមិនអនុញ្ញាតឲ្យធ្វើបាតកម្មក៏ដោយលោកមុំសណងដោក៏អះអាងថាការស្នើសុំពង្រីកការផ្សព្វផ្សាយវិទ្យុសម្បុកឃុំឲ្យទូលំទ
ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យផងដែរគោលរំលឹកថាការប្រកាសធ្វើបាតុកម្មទាមទារសុំពង្រីកការផ្សព្វផ្សាយនិងសុំបង្កើតប៉ុស្តិ៍ទូរទស្សន៍នេះគឺកើតឡើងក្រោយពេលដែលក្រសួងព័ត៌មានបានអះអាងថាមិនមានហ្វ្រេកង់ប៉ុស្តិ៍ទូរទស្សន៍នឹងវិទ្យុដែលនៅសេសសល់សម្រាប់វិទ្យុនិងទូរទស្សន៍សម្បុកក្នុងនោះទេ ចំណែកកដៅនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការផ្សព្វផ្សាយសារព័ត៌មានលោកមឿនឈិនរិទ្ធបានថ្លែងថារដ្ឋាភិបាលកម្ពុជាគួរតែផ្តល់ហ្វ្រេកង់ទូរទស្សន៍និងហ្វ្រេកង់ផ្សាយបន្តដល់លោកមុំសំណងដូព្រោះថាការហ៊ានរិះគន់តាមរយៈព័ត៌មានគឺជាកញ្ចក់ឆ្លុះសង្គមមួយដែលអាចជួយដល់រដ្ឋាភិបាលក្នុងការកែលម្អការអនុវត្តការងារទៅវិញនោះទេ